អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមត្តទាំងអស់គ្នាជាទីមេត្រីពិតជាមិនធម្មតាមែនគ្រាន់តែនាយប្រុញចូលភ្លាមលោកយឹមតាស្រង់បើកប្រាក់ខែឲ្យមុន 6,000 ដុល្លារនៅក្នុងមួយខែទៀតប្រិមត្តច្បាស់ជាស្គាល់នាយប្រុញហើយថែមទាំងស្គាល់ច្បាស់ថែមទៀតពេលនេះនាយប្រុញបានចូលថតកំប្លែងមួយនៅក្នុងកម្មវិធីដែលមានឈ្មោះថាវេទិកាដោយទទួលប្រាក់ខែ1,000ដុល្លារក្នុងមួយខែដោយបើកប្រាក់មុនគឺចំនួន 6,000 ដុល្លារឯណោះ បើយើងតាមគណនី Facebook Page លោកយឹមតាស្រង់បានបង្ហោះថាអ្វីដែលខ្ញុំបានសន្យាគឺខ្ញុំបានគោរពសន្យាហើយ នាយប្រុញចូលធ្វើការក្នុងក្រុមថតកំប្លែងមួយរបស់មិត្តភក្តិខ្ញុំមានឈ្មោះថាវេទិកាដោយទទួលបានប្រាក់ខែ6,000 ដុល្លារក្នុងមួយខែដោយបើកប្រាក់មុន 6,000 ដុល្លារខ្ញុំក៏សូមអរគុណដល់អាយដាមពេជ្រស្រស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមថ្ងៃនេះនិងតែងតែជួយជ្រោមជ្រែងនាយប្រុញរហូតមកហើយខ្ញុំបាននិងអាយដាមពេជ្រស្រស់ ដោយយល់ព្រមពីនាយប្រុញនិងគ្រូសាផងដែរបានសម្រេចថានឹងចែករំលែកថវិកាមួយចំនួនដែលខ្ញុំបានផ្ដល់ឲ្យនាយប្រុញដោយឲ្យនាយប្រុញយកទៅជូនលោកកុងកានដោយផ្ទាល់ដៃដែលជាអ្នកមានគុណបណ្ដោះបណ្ដាលនាយប្រុញពីដំបូងមកគុណធម៌ជីវិតមានក្នុងខ្លួនគឺមនុស្សមិនងាយនឹងជួបនៅភាពលិចលង់ឡើយ សង្ឃឹមថារបៀបការងារនិងរបៀបរស់នៅរបស់ប្អូនជាមួយក្រុមការងារវេទិកានឹងទទួលនូវភាពជោគជ័យដោយសមត្ថភាពគោរពតួនាទីនិងឲ្យតម្លៃគ្នាទៅវិញទៅមកដោយក្តីគោរពស្រឡាញ់ពីខ្ញុំពិតជាឆ្អឹងអណ្ដែតមែននាយប្រុញពេលនេះនាយប្រុញបានទទួលប្រាក់ខែ1,000 ដុល្លារជារៀងរាល់ខែហើយមិនតែប៉ុណ្ណោះ លោកយឹមតាស្រង់ក៏បានប្រាប់ឲ្យដឹងថាក៏បានបើកប្រាក់ខែមុន 6,000 ដុល្លារឲ្យហើយទីដែរដោយប្អូននឹងចូលរួមនៅក្នុងក្រុមកំប្លែងដែលមានឈ្មោះថាវេទិកាសូមជូនពរប្អូនឲ្យជោគជ័យនៅក្នុងវិថីសិល្បៈមួយនេះចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា